សូមជម្រាបសួរលោកលោកស្រីនិងកញ្ញាជាទីមេត្រីថ្ងៃនេះសូមនាំអារម្មណ៍លោកអ្នកមកតាមដានទស្សនានៅព័ត៌មានដែលទាក់ទងនឹងពេញប្រទេសខ្មាំងដែលជាកីឡាករខ្មែរដ៏ល្បីមួយរូបដែលនឹងត្រូវចេញទៅវាយនៅកម្មវិធីដ៏ល្បីរបស់មីយ៉ាន់ម៉ាគឺកម្មវិធី World Lightweight Championship អញ្ចឹងសូមតាមដានទស្សនាទាំងអស់គ្នាគណៈកម្ពុជាខាត់យ៉ាងសកម្មដើម្បីត្រៀមបង្ហាញវត្តមានជាលើកទី2ក្នុងកម្មវិធី The World Lightweight Championship ដោយត្រូវប៉ះអ្នកប្រដាល់ឆ្នាំវៀតណាមនៅខែកុម្ភៈខាងមុខអ្នកប្រដាល់ទម្ងន់ស្រាលជួបមុខកម្ពុជាពេជ្រប្រទេសខ្មាំងអះអាងថាខ្លួននឹងខិតខំពុះពីវឹកហាត់ដើម្បីបន្តប្រជែងជ័យជំនះនិងចាប់ឱកាសឈានទៅដល់វគ្គប្រជែងខ្សែក្រវ៉ាត់កម្រិតពិភពលោកក្នុងកម្មវិធី31នៅមីយ៉ាន់ម៉ាអ្នកប្រដាល់ដ៏មានប្រជាប្រិយទាំងសកលនិងគុនខ្មែរដើមកំណើតពីស្រុកស្អាងខេត្តកណ្ដាលបានរៀបរាប់ពីការតាំងចិត្តបែបនេះខ្ញុំនឹងខិតខំប្រឹងប្រែងដើម្បីឈានដល់វគ្គផ្ដាច់ព្រ័ត្រនិងឲ្យគេបានស្គាល់ពីគុនខ្មែរម្ចាស់មេដាយសំរិទ្ធប្រដាល់សកលស៊ីហ្គេមឆ្នាំ2017បន្ថែមថាទួលលទ្ធផលពុំអាយរសាបាទជាកោទុកមុនបានយ៉ាងណាក្តីប៉ុន្តែចំនួនប៉ះអ្នកប្រដាល់វៀតណាមក្នុងកម្មវិធី Lightway នៅភូមិនៃខែកុម្ភៈខាងមុខនេះរូបគេនឹងខិតខំជួយបានល្អបំផុតដើម្បីបន្តរក្សាជ័យជំនះនិងជាឱកាសជួយផ្សព្វផ្សាយគុណខ្មែរកាន់តែខ្លាំងក្លានៅលើឆាកអន្តរជាតិសូមជម្រាបថាតាមគម្រោងពេជ្រប្រទេសខ្មាំងនឹងត្រូវប៉ះអ្នកប្រដាល់វៀតណាមឃ្វៀនតឹងយុយញឹកក្នុងកម្មវិធី World Lightweight Championship នៅប្រទេសមីយ៉ាន់ម៉ានាថ្ងៃទី22ខែកុម្ភៈឆ្នាំ2019ខាងមុខនេះដើម្បីចាប់ឱកាសឈ្មោះទៅដណ្ដើមខ្សែក្រវ៉ាត់កម្រិតពិភពលោកនៃស្ថាប័ន Lightweight មួយនេះប្រសិនបន្តទទួលបានជ័យជំនះហើយនេះគឺព័ត៌មានទាក់ទងនឹងពេញប្រទេសខ្មាំងដែលពេញប្រទេសខ្មាំងនឹងបដិញ្ញាថានឹងខិតខំប្រឹងប្រែងវឹកហាត់ដើម្បីមានឱកាសបានដណ្ដើមខ្សែក្រវ៉ាត់នៅកម្មវិធី World Lightweight Championship ដែលកម្មវិធីនេះជារបស់ប្រទេសមីយ៉ាន់ម៉ាប្រសិនបើពេញប្រទេសខ្មាំងអាចឈ្នះកីឡាករវៀតណាមនាថ្ងៃខាងមុខនេះគឺថាពេញប្រទេសខ្មាំងនឹងកាន់តែមានគេឈ្មោះបីបាញហើយគុណខ្មែររបស់យើងនឹងក៏បានបីបាញនៅលើឆាកអន្តរជាតិដូចគេដែរសង្ឃឹមថាពេញប្រទេសខ្មាំងធ្វើបានល្អនាថ្ងៃខាងមុខនេះអញ្ចឹងមានតែតាចាំតាមដានទស្សនាទាំងអស់គ្នាទេដឹងតាលទ្ធផលយ៉ាងណាប៉ុន្តែសង្ឃឹមថាពេញប្រទេសខ្មាំងនឹងធ្វើបានល្អព្រោះពេញប្រទេសខ្មាំងទាំងសកលទាំងគុណខ្មែរគឺគាត់លឿនគាត់ខ្លាំងដៃគាត់ធ្ងន់ហើយលឿនចេញចូលបានលឿនអ្វីមិនរៀថយទេកីឡាករនេះសុះកម្លាំងសុះអីគឺក្រាន់បើពេញប្រាប់ទឹកអរសូមអរគុណព័ត៌មានតេតតងពេជ្រប្រទេសខ្មាំងសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះមុននឹងបញ្ចប់សូមលោកអ្នកជួយ Subscribe Channel ម្នាក់មួយផងហើយកុំភ្លេចដាក់រូបសញ្ញាកណ្ដឹងផងសូមអរគុណ